ថ្ងៃនេះខ្ញុំធ្វើដំណើរទៅទាត់បាល់នៅតារាងដង2ប៉ុន្តែមុននឹងទៅនឹងខ្ញុំដប់ប្អូនខ្ញុំមួយទៅទុកនៅខ្ជីចាស់ហើយខ្ញុំចូលខ្ជីថ្មីដើម្បីទៅយកប្អូនខ្ញុំណាតាមផ្លូវដែលទៅនេះតែទៅដល់វាទៅបាត់ហើយបាទវាឲ្យគេមកយកមុននោះចឹងទៅវាបានប្រាប់ខ្ញុំពេលចឹងខ្ញុំជិះទៅទៅឯងព្រោះអីប្អូនខ្ញុំមួយទៀតទៅមួយគេដែរហ្នឹងខ្ញុំជិះមកផ្លែតក៏មកដល់ដងហើយយើងក៏បត់ស្ដាំទៅបាទដល់ពេលយើងបត់ស្ដាំយើងឃើញសាលារៀនចឹងសាលាតារាងបាល់នៅជិតសាលារៀនហ្នឹងគាត់ទៅមកខ້ອຍសាលារៀនតិចមកឃើញបាត់ហើយបាទឥឡូវនេះគ្នាយើងមកកកោកបាទមកអង្គុយចាំបាទខ្លះគូកវ៉ាគូអីចឹងទៅហើយខ្ញុំក៏មិនតនេដែរខ្ញុំចេះជួយគូដែរខ្ញុំជួយគូវាទៅដោយសារតែនេះយើងលេងមួយឡូចឹងគ្នាយើងនាំគ្នាជួយគូទៅម៉ោង2កន្លះក្តៅចេះដាក់ម៉ោង2កន្លះលេងប៉ុន្តែវាក្តៅចឹងទៅអស់ក៏សម្រេចថាជួយគូតារាងគេទៅបាទនេះខ្ញុំគូតារាងបាទអូតែងខ្លួនដល់គូតារាងសោះហើយគាត់ទៅចែកគ្នាគូទៅម្នាក់មួយជាហៀងទៅយើងអត់បានគូខាងខាងទេដោយសារតែតារាងมันធំ មិនគូតារាង យើងគូមុំអស់ខាងខាងវាយប់បាត់ហើយពេលនេះពួកខ្ញុំក៏មករៀបចំផ្លាស់ក្អាបាទមកមើលបងបងក៏អត់បានលេងគាត់ពិភាក្សាគ្នា ដល់ពេលជន់ជើង នេះគ្រូខ្ញុំក៏ថាគាត់ពិភាក្សារឿងអេស្ប៉ាញនិងសន្តិភាពនឹងអីចឹងទៅអានេះគ្នាខ្ញុំក៏ចាប់ផ្ដើមពាក់ស្បែកជើងពាក់អីដែរបាទពួកអីរឿងយូរដែរបាទប៉ុន្តែមេឃនៅក្តៅលេងខ្ញុំមិនសូវបានប៉ុន្មានដែរក្តៅពេកមេឃខែនេះអស់ពីភ្លៀងក្តៅហើយមើលកីឡាករនោះជួបប្រៃ ណែឈប់បានឈប់ណាប្រយ័ត្នណាកុំឲ្យខ្មាស់គេ អញអស់និយាយមក ហ្នឹងហើយកីឡាករ10នាទីជក់ប្រៃអញ្ចឹងហើយដោយសារតែរត់អត់រួចបាទបើដូចខ្ញុំវិញខ្ញុំអត់ចេះជក់ប្រៃទេបាទហើយនេះគ្នាយើងគាត់មកវិច័យឡើងសុំលេងទៀតណាខ្ញុំច្រើនដែរហ្នឹងហើយដល់ពេលលេងមែនតើបាទខ្ញុំមកបានថតបងខ្ញុំវាថតហើយខ្ញុំវាថតនៅឆ្ងាយពេកអញ្ចឹងមើលបាទអត់សូវឃើញទេចាំមើលលើក្រោយខ្ញុំថតឲ្យចិត្តចិត្តបានការប្រកួតណាធំធំអីចឹងណាភាសានេះយើងធំដែរប៉ុន្តែយើងខ្សោយជាងគេបាទគេញ៉ាំយើង3-1យើងបានមួយគ្រាប់ហើយចំណែកខាងគេបាន3បាទតែក៏មួយបកែមែនហើយក៏ពីចប់ការប្រកួតពួកយើងក៏រៀបចំទៅផ្ទះវិញទៅបាទហើយមានរឿងហ្នឹងប៉ុណ្ណឹងទេវីដេអូយើងបាទ។